condo Morgan and my son too, Choji a gear pool and partner can overtake Cambodia. Cambodia, chip the day more than compound the two one guy chop around clang. Listen to Knonga and be water little tick wrong, that gets and get curling in a gear book book up a book. Risco ski a big pink grong from pin. That's a written lead and chip a long neighbor take Cambodia.ក្នុងពេលបច្ចុប្បន្នទីក្រុងភ្នំពេញមានអគារខ្ពស់ៗកប់ពពកជាច្រើនដែលមានការវិនិយោគពីអ្នកជំនួញនៅក្នុងស្រុកនិងវិនិយោគិនមកពីក្រៅប្រទេសនិយាយទៅដល់អគារដែលខ្ពស់ជាងគេបំផុតនៅប្រទេសកម្ពុជាគឺជាអគារ Morgan and Mason 2អគារនេះជាអគារខុនដូដែលមានកម្ពស់ខ្ពស់កប់ពពកនិងមានទីតាំងស្ថិតនៅជាប់មាត់ទន្លេដែលផ្ដល់នូវទេសភាពដ៏ល្អឯកនៃទីក្រុងភ្នំពេញខុនដូ Morgan and Mason 2ត្រូវបានអភិវឌ្ឍនៅវិនិយោគសាងសង់ដោយក្រុមហ៊ុន Morganបួន847យូនីតនិងមានកម្ពស់រហូតដល់ទៅ 243.8 ម៉ែត្រដែលមានជាន់ស្រុបទាំងអស់ចំនួន54ជាន់ Morgan & Mason 2គឺជាខុនដូដ៏ប្រណិតស្របតាមដងទន្លេមេគង្គដ៏អស្ចារ្យ Morgan & Mason 2គឺពិតជាការវិវត្តដ៏មហិមាមួយនៅក្នុងទីក្រុងភ្នំពេញតែអ្នកវិនិយោគកំពុងប្រកួតប្រជែងដើម្បីបង្កើតខុនដូលំដាប់ខ្ពស់ល្អបំផុតសម្រាប់ចំនួនអ្នកទីក្រុងដែលកំពុងកើនឡើងនៅក្នុងរាជធានីភ្នំពេញគម្រោង Morgan & Mason មានទម្រង់អគារជារឿងអសយយូដែលមានចំនួនស្របទាំងអស់5អគារបែរមុខទៅទន្លេមេគង្គគម្រោងដ៏ធំនេះកំពុងដំណើរការលើផ្ទៃដីទំហំ3ហិកតា Morgan & Mason គឺជាគម្រោងអគារខណ្ឌដូមមាត់ទឹកដំបងគេដែលមានសម្ភារៈបរិក្ខារជាច្រើនដូចជាសួនច្បារខៀវស្រងាត់អាងហែលទឹកនិងកន្លែងចុះចតអធំភេរជ្ជៈថែមទៀតផងអ្វីដែលជាចំណុចល្អនិងសំខាន់នោះគឺខុនដូនេះមានទីតាំងនៅកណ្តាលទីក្រុងដែលអំណោយផលទៅដល់ការធ្វើដំណើរទៅកាន់តំបន់សំខាន់នៅក្នុងរាជធានីភ្នំពេញចំពោះគម្រោងខុនដូខ្ពស់ជាងគេនៅប្រទេសកម្ពុជាមួយនេះគឺគេដាក់លក់នៅតម្លៃចាប់ពី 120,000 ដុល្លារឡើងទៅតាមប្រភេទបន្ទប់នីមួយៗ